ថ្ងៃនេះយកប្រភេទស្នចាក់ត្រីមុខមូលចាយកមកបង្ហាញជូនបងប្អូនចាអ្នកខ្លះគាត់ហៅសាងតាមតំបន់ណាចាប្រភេទនេះគឺគេហៅមុខមូលប្រភេទកញ្ញុមកញ្ញុមណាចាប្រភេទកញ្ញុមកញ្ញុមហ្នឹងហើយសម្រាប់ប្រភេទមុខមូលនេះដែរគឺណែមានຂະຫນាត់ធំនិងຂະຫນាត់ទូចចាហើយសម្រាប់ຂະຫນាត់ទូចនេះតម្លៃត្រឹមតែ6000រៀលទេសម្រាប់ຂະຫນាត់ធំនេះតម្លៃ10000រៀលចាសម្រាប់បងប្អូនដែលគាត់ចង់បានយកទៅប្រើប្រាស់អីហ្នឹងហើយគាត់អាចត្រូវការកំងចាគាត់បញ្ជាក់ណាព្រោះដោយសារតាស្នហ្នឹងមានដូចខ្ញុំផុសថ្ងៃមុនជិះមានប្រភេទណែដែកចាំងឆាត់ចាហើយក៏មានប្រភេទដែករស់នេះប្រភេទដែករស់ចាដែកធម្មតាតែប្រភេទដែករស់ដែកនេះក៏រឹងដែរចាហើយក៏វាអត់ងាយណែចាក់ប្រើចំរបស់រឹងវាវាចមុខវាអីអត់ទេចាប្រភេទនេះគឺដែករស់ប្រភេទដូចដែកដែលធ្វើក្បាលឆ្លូនអញ្ចឹងចាខាងសិប្បកម្មខ្មែរយើងអ្នកធ្វើប្រភេទហ្នឹងចាមិនរបស់ក្រុមហ៊ុនទេរបស់សិប្បកម្មខ្មែរយើងអ្នកធ្វើអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការគាត់អាច screenshot ឆាតទៅឬក៏ voice បញ្ជាក់ថាមុខមូលឬមុខសប៉ែតដើម្បីកុំឲ្យងាយច្រឡំគ្នាចាប្រភេទនេះខ្នាតតូច5000ខ្នាតធំ10000ចាមានក្នុងស្តុកស្រាប់។